ថ្ងៃណាមួយអ្នកគ្នាចង់ឃើញខ្លួនឯងខ្លាចទៅជា high value employee នៅក្នុងក្រុមហ៊ុនឬមួយក៏ក្នុង company របស់អ្នកគ្នាអត់សិនជាអ្នកគ្នាកំពុងតែមានកំណត់បែបហ្នឹងចង់អភិវឌ្ឍខ្លួនឯងខ្លាចទៅជាបុគ្គលិកដែលមានតម្លៃ high value employee នៅក្នុងក្រុមហ៊ុនរបស់អ្នកគ្នាចឹងបើសិនអ្នកគ្នាមានកំណត់ហ្នឹងមើលវីដេអូនេះនឹងត្រូវហើយ high value employee ពីច្រើនខ្ញុំឃើញថានៅពេលដែលគាត់ជួបបញ្ហាគឺគាត់អត់អាសាត្អូញត្អែរឬមួយក៏ជាបុគ្គលិកមួយដែលអាសាត្អូញត្អែរច្រើនទេចឹងនៅពេលគាត់ជួបបញ្ហាគឺគាត់តែងតែយកនៅដំណោះស្រាយឬមួយក៏ solution មួយដែលប្រាប់ទៅកាន់ខាងមេឬមួយក៏ក្រុមការងារអីជាដើមចឹងទៅគឺនៅពេលដែលគាត់ឃើញបញ្ហាគាត់មិនរីកាតែធំបញ្ហាហើយចំណុចទី2ផងដែរគឺខ្ញុំបានដឹងថា high value employee គឺគាត់គ្រប់ម៉ោងពេលវេលាគឺគាត់ respect time មែនតើអញ្ចឹងនៅពេលដែលគាត់ចូលធ្វើការឬមួយក៏គាត់ចេញធ្វើការអីគឺគាត់ចេញទៀងទាត់ឬមួយក៏ចូលបានទៀងទាត់ហើយគ្រប់ម៉ោងពេលវេលាគាត់ take responsibility គាត់គ្រប់ម៉ោងការងាររបស់គាត់ហ្នឹងគឺខ្លាំងមែនតើអញ្ចឹងអ្វីដែលពិសេសរបស់គាត់ហ្នឹងគឺថាគាត់បញ្ចប់ការងារហ្នឹងមុន deadline ទៀតហើយមួយទៀតហ្នឹងគឺនៅពេលដែលធ្វើការគឺដែលបាត់មុខគាត់ទេចុះមានន័យថាគាត់ធ្វើជាបុគ្គលិកនៅក្នុងក្រុមហ៊ុនមួយហ្នឹងធ្វើឲ្យគេទុកចិត្តគាត់ខ្លាំងមែនតើទាំងបុគ្គលិកធ្វើការ CEO worker ជាមួយនឹង manager ឬមួយក៏ company របស់គាត់ណាចាត់ទុកថាបុគ្គលិកអ្នកហ្នឹងគឺពិតជាគួរឲ្យទុកចិត្តខ្លាំងក្នុងទី3ដែលជាចំណុចចុងក្រោយនោះផងដែរគឺខ្ញុំចង់ប្រាប់ថា high employee នៅក្នុង company ណាមួយឬមួយក្នុងក្រុមហ៊ុនណាមួយគឺគាត់តែងតែជ្រើសរើសផ្លូវដែល upgrade ខ្លួនឯងបន្តទៅមុខរហូតអញ្ចឹងមានន័យថាទោះបីជាគាត់បញ្ចប់បណ្ឌិតឬមួយក៏បញ្ចប់បញ្ញាបត្រនៅក្នុង university ណាមួយឯងគាត់បានជំនាញឬមួយក៏គាត់បានបញ្ញាបត្រនឹងមួយហើយប៉ុន្តែគាត់នៅបន្តរៀននៅអ្វីដែលថ្មី upgrade ខ្លួនឯង upgrade skill ខ្លួនឯងរហូតដូចជាតែបន្តរៀននៅជំនាញ AI ដូចជា digital marketing Canva Excel ឬមួយក៏ការ communication របស់គាត់នឹងទៅមុខទៀតអភិវឌ្ឍទៅមុខទៀតចឹងទៅចឹងមានន័យថាជំនាញរបស់គាត់ហ្នឹងគឺអត់ឈប់នៅតែមួយកន្លែងទេគឺគាត់រកនៅវិធីណាដែលឲ្យខ្លួនឯង improve development ទៅមុខរហូតអញ្ចឹងចំណុចទី4ដែលជាចំណុចចុងក្រោយនឹងផងដែរអញ្ចឹងនៅពេលដែលអ្នកគ្នាធ្វើការអីមួយគឺអ្នកគ្នាគាត់ថាភាពស្ងប់ស្ងាត់ហ្នឹងនឹងធ្វើឲ្យអ្នកគ្នាធ្វើការបានរលូនធ្វើការដោយល្អមែនអត់គឺអត់ទេចង់អត់ទេណាកុំកិនអញ្ចឹងទៀតឲ្យសោះគឺនៅពេលដែលយើងអត់ច្បាស់ឬមួយក៏អានសួរណាមួយអ្នកគ្នាត្រូវរៀនសួរហ៊ានឆ្ងល់ហ៊ានបញ្ចេញមតិនៅពេលដែលចំណុចហ្នឹងគឺគាត់អត់ច្បាស់គឺគាត់ឆ្ងល់គាត់ចង់សួរត្រូវអ្នកគ្នាត្រូវតែមានភាពក្លាហានដើម្បីសួរដើម្បីឲ្យងើឆ្ងល់សួរនាំគាត់ទៅថាយើងត្រូវធ្វើមិនអីមិនដើម្បីឲ្យអ្នកគ្នាមានភាពច្បាស់លាស់ confident ហើយមានភាព professional ដូចជាមានការទុកចិត្តទៅលើខ្លួនឯងនៅក្នុងពេលដែលយើងធ្វើសកម្មភាពបំពេញភារកិច្ចនឹងផងដែរខ្លួនឯងចង់អភិវឌ្ឍទៅជាបុគ្គលិកដែល high value employee នៅក្នុងក្រុមហ៊ុនរបស់អ្នកគ្នាអញ្ចឹងអ្នកគ្នាក៏គួរតែចាប់ផ្ដើមទម្លាប់ល្អនេះទៅម្ដងបន្តិចហ្នឹងនឹងធ្វើឲ្យជីវិតការងាររបស់អ្នកគ្នាហ្នឹងគឺផ្លាស់ប្ដូរហ្មង